và xôm xóa cùng chỉ một to một cần xảy rương aram chấm lại cần đáp đấy đại chỉ phiền mình chọc hai cái xôm khăn tay ở phải tổ chụp bộ phải mình đại thôi phải mình rong chăm nó không được về đại du ba môn năng cho từ đó xảy rương và xôm complete và chui subscribe các đôi chia chọn sinh nhà cần thằng đồng bay tụi bạn ở video thay chỉ một to một to phòng đại bạn hai rương dương này phòng này cứ bận to từ đó xảy rương này cả từ đêm nay chỉ bị không pính rồi bỏ con mình sẽ tất cả khát từ nào cái gì vậy chia sầm nắng cá thưa đâm ná cứ mình ở bờ sạn nô tê bộ kế ban tọt đỏ khát rồi từ nào cái gì là món trong ngày trong còi chúng ta sẽ thành khăn bể thường ngày đôi ní bộ kế có ban nông ní chỗ từ khăn phùm đã kê bỏ bong trao nô đâm bể từ rục lộc ta rướng chậm lại có ban cát láng nó bể đã bộ kế chỗ từ đó tì nô sậpแต่มีวิญญาณมนุษย์จิตรันหอบสมกังไปเลือโปเกดมีนสับจิบสายโปกเมาดาหาท้ามีนบทมีนกับบัดเป็นลือริจันได้ปูเวียอาจยังจังมอกดำไมสรุปอยู่อ่านกับบอกกับบัดดำไว้ปูเวียมีอำนาจกันแต่คลังได้ซาตมีนพลือปูนิสัตก็มันไอ้เราเคยลูกตาบานุเตโดยนี้โปเกตระบังคอมจัดรถกัจปีปปูวิญญาณนูปีกันไหลมวยเต้กันไหลมวยกลายไปบ้านรถบ้านอยู่บนตึกสลับตาในสัตได้จะเจ้าตัวระบอบลูกตาก็บ้านนักเคยอารามจำนานนูให้กอบบุลคเนียรถสำนักตะการอารามนูพลิมเจริญตะพอลปปูวิญญาณมันอายโจตะขนองอารามมันตีให้ปุกเกก็มินสวัสดิภีมันอยู่บนมันไม่ก็จับประดามงเงิดเจ้าตัวมันจำอยู่ก็โยทุบใบสดใสหมกอ้อยดังดอดตะเลิดใดพรมตะเลิดใดมั่มได้บ้านนี้อันใจลูกตาใจหมกประหารดับตามในตีลูกตาก็บานใจหมกแมนหายปุ๊บเกก็น้องคนี้เรียบจำกันไล่ทำไมถือพิธีโดยเจริญตีตังนำหมกอารามตัวจีกันไล่เดชะสมบัมพดปุ๊บเกบันเรียบมงโกจำนวนบุญเจริญกะเรนังจ้องอมบอเซมาวัดไปกล่าวดำไมก็ไม่ปปูอามนุนาโจมกเยีบานกร้อยหมอกในอยู่บนตึกพระจันทร์ก็แรงลางหายลูกตาก็บานยกกำบัดบนลือพระจันทร์ดักในจ้องไปหมกกดพรมจังสดบาลายไว้ก็มันดังสลับตายลงไปนูบนลือพระจันทร์ก็บานเจ็ดจ้องไปลือกำบัดหายกำบัดแจกจับก็ปลายป้อตัวจีปมเนี่ยดูจะกำบัดดำมีอำนาจยังมีมหาตรึกจะคลังหายไปหนูได้ปปูวิญญาณขม้ากับบันหอกระลังจุ้งวิญญูบังกอดยิงชอลเบาอย่างคลังกรมนิสิตไปดับบานเคยหนุ่ก็มีเพียบไพ่คล้ายจะคลังหายบานสู้ตะกันลูกตาท่าลูกตาเธอแบบนาเตอร์บาปปูนี่หมอกจรมลังลูกตาก็มีประสาทท่ากรมไพ่เจ้าจำตาบันไดปูเวตวิงลูกตาบันดอยอยู่รูปโซนใจปิดทองยิ้มระบอกกอดดำเนินรูปเรียงโดยจีโกนมนุษย์สปอนมวยให้บ้านสดบาลายไว้มียางให้โกนมนุษย์สปอนนูก็ปลายรูปเรียงตัวจีโกมาเต็ดดำเนินมิดทอมกำปุกปูให้บ้านเจนตะวีบันไดปูอามนุษย์เตียงนูเจนตะบัดออกมินซอลกราบพิบันวันใดปปูวิญญาณขมาวเจนตะอลูกตาก็จับประดามอันตวิญญาณใบใส่เอาเจนเมาโดยบานโสดเกถาเสียงให้กลายไปโสดลูกตาก็บานโปลถาเจนหมอกยกประลังสะอาดสมโดยยกประลังอักระเจนไปครูนไอเตอร์สำเร็จปรับไรลือสันเทอปีจงไงอมโดยสำเร็จใส่เด็กได้ช่วยจับบ้านสมน้ำมองรกกันไหลกีหรือแบบนี้กรมเซตก็มีเพียบไปคลายจะครั้งคลาไผ่ระหดดอเล็กนงก็มีในสัตว์มันแน่เขาบานสายทาลูกตาเพียงไผ่นะลูกตาก็บานในยีทากรมไผ่เจ้าวิทวไอเยิ้มบานุตีมันเต้นหมอกไม่ใช่นกเขาบานทัวดำนาหมกดอพลิมเวกับบ้านรถบำบกชมขนมวงใส่มา
ប៉ុន្តែត្រូវបានអានុភាពផ្សែងសៀមម៉ាជាត្រឡប់ទៅវិញបណ្ដាលលើខ្ទាតដំបងនឹងគោជើក្បែរនោះបិសាចខ្លាំងណាស់ក៏ស្រែកសម្លុតមកក្រុមលោកតាថាពួកឯងចង់បានអីពីយើងបានជាហៅយើងចេញមកដូចនេះអត្តាឈុតសឯងឃុំយើងអស់50ឆ្នាំមកហើយតែឯងចង់បានអីពីយើងទៀតលោកតាក៏មានប្រសាសន៍ថាដរាបណាឯងមិនកែខ្លួនមិនព្រមតាំងសិលឯងនឹងក្លាយទៅជាវិញ្ញាណដេរិឆានគ្មានថ្ងៃដែលបានរស់នៅបានសុខនឹងគេនោះទេចូលឯងកែខ្លួនយើងសន្យាថានឹងប្រកល់វិញ្ញាណល្អព្រមទាំងកំចាត់វិញ្ញាណអាក្រក់នៅក្នុងខ្លួនរបស់ឯងដើម្បីឲ្យឯងបានទៅកាន់ទីស្ងប់សុខចាកចេញពីក្តីវេទនាបិសាចក៏តបទៅវិញថាយើងមិនព្រមទេលុះត្រាតែប្រកល់ឈាមទីជាតិរបស់ឯងមកឲ្យយើងសិនលោកតាក៏បានតបទៅវិញថាឈាមទីជាតិរបស់យើងមិនអាចជួយអ្វីឯងបាននោះទេមានតែសេចក្តីល្អទេទើបអាចជួយឯងបានបិសាចនៅតែមិនព្រមហើយភ្លាមវាបានពង្រីកខ្លួនយ៉ាងធំគឺធំនិងខ្ពស់ជាងដើមឈើនៅក្នុងព្រៃនោះទៅទៀតបណ្ដាលឲ្យអ្នកភូមិនៅឆ្ងាយបានឃើញយ៉ាងច្បាស់នៅមកក្រោយមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងវាបានវាយសង្គ្រប់មកលើដែនសីមារបស់លោកតានិងក្រុមនិស្សិតបណ្ដាលឲ្យរង្គើពេញមួយព្រៃដែលឃើញពីភាពអវិជ្ជមានរបស់បិសាចនេះលោកតាក៏មិនបងអង្គយូរនោះដែរគាត់ក៏បានទាញយកកំបិតពន្លឺព្រះច័ន្ទហក់ចូលសំណាទៅចាក់ពីលើទ្រូងរបស់បិសាចនោះនិងបានវាសឈុតពីលើមកក្រំបណ្ដាលវាមានការជួយចាប់ជាខ្លាំងប៉ុន្តែអនុភាពបិសាចនោះវាមិនធម្មតានោះទេវាបានវាប្រហារមកកាន់លោកតាវិញបណ្ដាលឲ្យលោកតាមានរបួសជាដំណំដោយសារតែមានរបួសខ្លាំងពេកលោកតាក៏បាននិយាយថាមានតែឈាមរបស់តាទេដែលអាចសម្លាប់វាបានប៉ុន្តែតាជាវិញ្ញាណអញ្ចឹងមានតែចៅទូតដែលជាទីយិតរបស់តាទេដែលអាចធ្វើវាបានចូលចៅយកឈាមរបស់ចៅទៅលាបលើកំបិតហើយធ្វើយ៉ាងម៉េចយកកំបិតនោះទៅចាក់នៅចំចំណុចបេះដូងនៃរាងកាយរបស់វាចៅទូតក៏បានយល់ព្រមហើយបានយកដៃទៅឆោតលើមុខកំបិតដើម្បីឲ្យប្រឡាក់ឈាមរួចហើយខំឡើងទៅលើដើមឈើព្រមទាំងបានលោតចាក់មួយកំបិតចំចំណុចបេះដូងរបស់បិសាចនោះអនុភាពកំបិតពន្លឺព្រះច័ន្ទរួមជាមួយឈាមក៏បានធ្វើឲ្យបិសាចនោះឆាបចេះខ្លួននិងរលាយបាត់ទៅក្រោយពីភាពបឹកបោរត្រូវបានបញ្ចប់វិញ្ញាណលោកតាក៏បានរលាយដូចគ្នាហើយក្រុមនិស្សិតក៏មានការសោកស្ដាយជាខ្លាំងក្រោយមកពួកគេក៏បានចេញពីភូមិហើយបានវិលត្រឡប់ទៅភ្នំពេញវិញនិងបានបែកគ្នារស់នៅរៀងខ្លួនព្រមទាំងស្វែងរកអនាគតរៀងខ្លួនផងដែររឿងអារាមចម្លែកកណ្ដាលព្រៃក៏បានចប់ដោយបរិបូរណ៍ត្រឹមតែពេលនេះអរគុណសម្រាប់ការតាមដានសម្ដាប់តាំងពីដើមរហូតដល់ចប់